OK បងប្អូនថ្ងៃហ្នឹងគឺខ្ញុំបង្ហាញតាក់ទងជាមួយនឹង channel ពេលដែលយើងគ្រប់ណារបស់ channel របស់គាត់ហ្នឹងគឺគ្រប់1000ជាងហើយឥឡូវយើងស្ដាប់សម្ដីរបស់គាត់ទាំងអស់គ្នា សួស្តីលោកគ្រូអឺសម្រាប់ channel YouTube របស់ខ្ញុំណាលោកគ្រូអឺខ្ញុំរៀបតាម YouTube របស់លោកគ្រូនៅក្នុង YouTube លោកគ្រូបង្ហោះអឺឥឡូវហ្នឹងគឺអាចគ្រប់គោលការណ៍រកលុយបានណាលោកគ្រូលោកគ្រូពេលដែលខ្ញុំធ្វើតាមវីដេអូលោកគ្រូនៅបង្ហោះក្នុង YouTube ហ៎អឺសម្រាប់របស់ខ្ញុំវាអត់ចេញលេខរបស់លោកគ្រូអញ្ចឹងណាលោកគ្រូ OK បងប្អូនបញ្ហាហ្នឹងមូលហេតុឯងបានអត់ចេញដូចដោយសារតែគឺវាទាមទារឲ្យបើក step 2បន្ទាប់ពីយើងដូចថាធ្វើការបើក step 2 step 2កន្លែងហ្នឹងបងប្អូននេះកន្លែងនេះកន្លែងនេះកន្លែងនេះណាបើក step 2ហ្នឹងមកគឺកន្លែង apply ហ្នឹងគឺវានឹងឲ្យយើងធ្វើការ apply ដើម្បីស្នើ Google AdSense ហើយ Google AdSense បើសិនយើងស្នើពីព្រឹកអញ្ចឹងប្រហែលជាអាចល្ងាចល្ងាចគឺវាដូចថាវា approve ណាបន្ទាប់ពី approve ពេលល្ងាចហើយប្រហែលជាអាចនឹងពេលយប់គឺវានឹង approve អា step 3ហ្នឹងហើយឲ្យតែយើងធ្វើ original គឺភាគរយនៃការស្នើបានហ្នឹងស្ទើរតែ100%ហើយខ្ញុំពិតជាអរគុណច្រើនមែនទែនសម្រាប់បងប្អូនយើងដែលតែងតែគាំទ្រវីដេអូរបស់ខ្ញុំណាទាំងនៅលើ YouTube ទាំងនៅលើ page ហើយបើបងប្អូនបានទស្សនាវីដេអូរបស់ខ្ញុំនៅលើដូចថា page បងប្អូនកុំភ្លេចជួយ share ម្នាក់មួយហើយបើសិនជាបងប្អូនបានទស្សនានៅលើ YouTube Subscribe ខ្ញុំម្នាក់មួយដើម្បីបានវីដេអូថ្មីគឺខ្ញុំនឹងបន្តចែករំលែកនៅក្នុង YouTube ញរំខ្ញុំនឹងចែករំលែករហូតតែម្ដងឲ្យតែខ្ញុំអាចធ្វើបានណាបងប្អូនហើយសម្រាប់វីដេអូនេះគឺខ្ញុំអត់មានអីច្រើនទេគឺបើសិនជាយើងជួបបញ្ហាបែបហ្នឹងយើងគ្រាន់តែបើក step 2យើងអាចប្រើជាមួយនឹងលេខទូរស័ព្ទឬក៏មិនប្រើជាមួយលេខទូរស័ព្ទក៏បានដែរគឺយើងអាចបើកបានកន្លែងហ្នឹងណាអរគុណច្រើនបងប្អូន Subscribe Channel ខ្ញុំមួយដើម្បីបានវីដេអូថ្មី។